ហោមកម្ពុជាខេត្តរតនគិរីដឹកនាំដោយលោកដំណាតនាយកសាខាកាយបាក់ក្រហមខេត្តបាននាំយកអំណោយមនុស្សធម៌ផ្ដល់ជូនប្រជាពលរដ្ឋចំនួន3គ្រួសារដែលរងគ្រោះដោយភ្លើងឆេះផ្ទះស្ថិតនៅស្រុកអណ្ដងមាសនិងស្រុកបកកែវខេត្តរតនគិរីតាមការបញ្ជាក់ពីសំណាក់លោកមេភូមិម្ដងថាករណីអគ្គិភ័យឆេះផ្ទះខាងលើបង្កឡើងដោយសារការឆេះរាតដាលនៃភ្លើងឆេះព្រៃនិងដោយសារក្មេងលេងភ្លើង ទ្រព្យសម្បត្តិដែលត្រូវបំផ្លាញក្នុងអគ្គិភ័យរួមមានផ្ទះទំហំ6គុណ8មួយខ្នងបួនគុណ5មួយខ្នងស្រូវ33បាវរួមនឹងសម្ភារៈទាំងអស់ក្នុងផ្ទះទាំង3បានខ្លាយជាចំណីអគ្គិភ័យគ្មានសល់លោកដំណាត់នាយកសាខាជំនួមមុខឲ្យអាដាមថងសាវុនប្រធានសាខាកាកបាក់ក្រហមខេត្តជាពិសេសជំនួមមុខដល់កំពួសសម្ដេចគតិប្រមត្តបុរមីហ៊ុនសែនប្រធានកាកបាក់ក្រហមកម្ពុជាបានសម្ដែងនៃការចូលរួមសោកស្ដាយនិងការអាណិតអាសូរចំពោះក្រុមគ្រួសាររ
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តនិងគោលការណ៍មនុស្សធម៌យ៉ាងប្រំពីររបស់កាកបាក់ក្រហមក្នុងការជួយដល់ប្រជាពលរដ្ឋជួបគ្រោះមហន្តរាយផ្សេងផ្សេងដោយមិនប្រកាន់និន្នាការនយោបាយពូជសាសន៍ពណ៌សម្បល់ពលគឺទីណាមានការលំបាកទីនោះមានវត្តមានកាកបាក់ក្រហមចោះជួយជំនួយ ចាស់ណៃអំណោយដែលយកមកដល់ជូនពីនេះគឺបានមកពីការបរិច្ចាគរបស់សប្បុរសជននានាហើយធ្វើបិទតែមិនស័កសមទៅនឹងអ្វីដែលបងប្អូនបងប្អិនមែនតែក៏អាចជួយដោះស្រាយបងប្អូនបានមួយរយៈពេលខ្លីផងដែរលោកសេខិនជនជាតិតំពួនតំណាងគ្រួសារដែលបានទទួលអំណោយពីសាខាកាកបាក់ក្រហមខេត្តបានសម្ដែងនឹងការដឹងគុណចំពោះកាកបាក់ក្រហមដែលបានយកចិត្តទុកដាក់ចំពោះក្រុមគ្រួសាររបស់លោកហើយលោកបញ្ញានិងខិតខំប្រឹងប្រែងប្រកបរបររកស៊ីដើម្បីលើកស្ទួយជីវភ
chai ផ្ទះ នៅ ពេល នេះ ក្នុង មួយ គ្រួសារ ទទួល បាន អង្ករ 50 គីឡូក្រាម សង្កសី 10 សន្លឹក សម្ភារៈ ប្រើប្រាស់ សម្ភារៈ ផ្ទះ បាយ គ្រឿង ឧបភោគ បរិភោគ មួយ ចំនួន ទៀត និង ពូជ បន្លែ មួយ ចំនួន ទៀត